Sống pha công ơn lúc này nhìn mà kênh trên này YouTube em mẹ thị thí. Nếu bên này có sâu mình chơi ở lúc này nhìn trẻ tạm đàn bản to cho mùi nâng bộ đồ mình sẽ là bẹp vì chân này nên khiếm. Sau đó bộ đồ mình này đây cứ đại trong lòng trên thẻ. Ây trẻ, bên này ai đó từng bị bỏ sai nơi bọt trong liền rung khả nìa. Chà, chẳng ta ai đó mới nè, chà, tự thua ở mình kè chạp ở rộng mẹp đi. Trong menu lên sao cứ chỉ chấm nón chén bắt chấm riêng thằng mày mùi để tập đứng trên official audio các pin mà sao mày người bỏ là tập cam hàng mè đại chiệp là tập cam đặt thằng mũi nơi nông sọc nâng miên công pu đã ra chấm riêng chỉ chả đường nơi chấm khnì nông trần nông tại mùi phong đài ở vậy để cô ấy chấp aram khang nơi nông bắt chấm riêng mùi bắt ní cứ đã ra chấm riêng để bỏ sai nơi nông bắt chấm riêng ní cứ chỉ cả chả chả lo rồi biến đã ra bỏ pi ruột để tập ban kết score để chấm bắt hết chỉ bằng bộ khnía cứ lo cha nộp bài rất nâng Nico nộp bài rất tập ban kia chặt tục thay chia đà ra chấm riêng riêng cho ông về rụp phong đá xâm lập đà ra chấm riêng cõi cõi là sao tại lo ban cho pro lo nông vi sai chấm riêng này chương pi tu sư vật tử hải lo có bùng thua miên pro vật pháp đô pro lật cảm đài tức đồng xâm niên rồi bỏ lo cứ nơi ta tự tụ ban cả control pi prey mật រីអានីកូវិញក៏ចូលប្រឡូកក្នុងវិស័យសិល្បៈនេះគឺក្រោយបងនោះទេប៉ុន្តែដោយសារតែទេពកោសលការសម្ដែងការច្រៀងនិងរាំបូកផ្សំជាមួយនឹងរូបសម្បត្តិដ៏ស្រស់សង្ហាទៀតនោះនីកូក៏ទទួលបានទីផ្សារការងារសិល្បៈច្រើនផងដែរបែកលើការបង្ហោះនៅលើ Facebook Page ផ្លូវការរបស់លោកណូបាយរិទ្ធបាននិយាយថាអរគុណ All my dear fans សម្រាប់ការគាំទ្របងប្អូនរបស់ខ្ញុំត្រឹមមនុស្សលេងសើចនិពន្ធទំនុកច្រៀងនិង melodies ដោយប្អូនប្រុសរបស់ខ្ញុំ Inu Nop ច្រៀងដោយ Nop Bayarat និងប្អូនប្រុសរបស់ខ្ញុំ Nico សម្រួលតន្ត្រីដោយ Sam Buti ទាំងនេះគឺបង្ហាញឲ្យដឹងថាបទចម្រៀងមួយបទនេះគឺជាការតែងនិពន្ធទំនុកច្រៀងនិងបទភ្លេងដោយប្អូនប្រុសរបស់លោកអ៊ីនុណុបនិងច្រៀងដោយរុកលោកនិងប្អូនប្រុសបង្ការរបស់លោកនីកូសូមបញ្ជាក់ឲ្យប្រិយមិត្តនិងអ្នកគាំទ្រទាំងអស់បានដឹងថាសមិទ្ធផលបទចម្រៀងមួយបទនេះគឺជាការខិតខំប្រឹងប្រែងរវាងបងប្អូនត្រកូលណុបទាំង3នាក់តែម្ដងក្រឡេកមកស្ដាប់ពីអត្ថន័យនៃបទចម្រៀងមួយបទនេះវិញគឺពោពេញដោយមនោសញ្ចេតនាកំសត់លន្លង់លន្លោស្ដាប់ហើយគឺធ្វើឲ្យអ្នកដែលមានសាច់រឿងដូចគ្នាទៅនឹងអត្ថន័យនៃបទចម្រៀងមួយបទនេះទប់ទឹកភ្នែកមិនបាននោះទេម្យ៉ាងវិញទៀតចាសំឡេងច្រៀងរបស់បងប្អូនទាំងពីរអ្នកនេះគឺពិតជាស្រដៀងគ្នាខ្លាំងណាស់បើអ្នកស្ដាប់ហើយមិនចាប់អារម្មណ៍ប្រកបជាគិតថាបទចម្រៀងមួយបទនេះគឺបកស្រាយដោយតារាចម្រៀងតែម្នាក់ស្របនឹងគ្នានេះដែរក៏មានអ្នកចូលមកស្ដាប់និងខមមិនសរសើរជាច្រើនអ្នកនៅលើទៅលើបទចម្រៀងមួយបទនេះដែលបានបង្ហោះនៅលើ Channel YouTube ថាបងប្អូនបង្ការទាំង3អ្នកនេះពិតជាមានសមត្ថភាពមែនចាចឹងគឺថាបទចម្រៀងមួយបទនេះគឺតាក់ទងទៅនឹងចាបងប្អូនទាំង3អ្នកនឹងដែលថាគាត់ចូលរួមចាតែនិពន្ធក៏ដូចជាការបកស្រាយរួមគ្នាចាគឺពិតជាប្លែកភ្នែកតែម្ដងហើយចាចាអញ្ចឹងសម្រាប់បទចម្រៀងនេះគឺទទួលបានការគាំទ្រច្រើនចាគឺឃើញថាទៅតែបង្ហោះនៅលើ Channel ចាប៉ុន្មានថ្ងៃនេះគឺទទួលបានការចូលចាទស្សនាគឺអ្នក view ដល់ទៅចារាប់សិបម៉ឺនអ្នកឯណោះជាងសូមបញ្ចប់ជាមួយនឹងព័ត៌មានរបស់ជើងដែលតាក់ទងទៅនឹងចាការបកស្រាយរួមគ្នារវាងលោកណុបបាយរិទ្ធនិងនីកូតែត្រឹមប៉ុណ្ណេះចាចឹងអរគុណចំពោះការតាមដានទស្សនារបស់អស់លោកអ្នកចាមានពាក្យបច្ចុប្បន្នចង់ comment អាច comment នៅខាងក្រោមវីដេអូបែរណេះចាជួបគ្នាជាមួយនឹងរូបនេះខ្ញុំនៅវីដេអូក្រោយៗទៀតចាសូមអរគុណសូមជម្រាបលា